បាទអឡូជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងក្រុមបាទថ្ងៃនេះគឺខ្ញុំសូមបង្ហាញជូនអំពីការលក់កាក់បាទអញ្ចឹងដើម្បីលក់កាក់បានគឺយើងចូលទៅក្នុង account របស់យើងក្នុង dashboard របស់យើងហើយមានពាក្យថា total one coin នេះបាទអញ្ចឹងយើងចុចលើពាក្យថា total one coin ហ្នឹងចុចលើ tab នៅកន្លែងហ្នឹងទៅបាទហើយវាលោតទៅផ្ទាំងមួយទៀតអញ្ចឹងផ្ទាំងមួយទៀតយើងយកពាក្យថា one chain ហ្នឹងបាទយកពាក្យថា one chainបាទនៅពេលដែលយើងយកពាក្យ one chain ហើយយើងយកពាក្យថា trading មួយទៀតណាបាទឬយើងក៏អស់មកក្រោមមកយើងអស់មកក្រោមមកវាឃើញមានពាក្យ bid ហើយនិង ask បាទពាក្យ bid នេះគឺសម្រាប់ទិញបាទហើយពាក្យ ask នេះគឺសម្រាប់លក់បាទអញ្ចឹងខ្ញុំធ្វើការលក់អញ្ចឹងខ្ញុំចុចលើ ask ហ្នឹងបាទនេះវាចេញតារាងផ្ទាំងឲ្យយើងមើលហើយនៅក្នុងនេះក៏បានបញ្ជាក់ថាការលក់របស់ខ្ញុំគឺត្រឹមតែ60យូរ៉ូគឺក្នុងមួយថ្ងៃបាទកន្លែងនេះណាបាទកន្លែងនេះគឺ60យូរ៉ូក្នុងមួយថ្ងៃអញ្ចឹងខ្ញុំវាយចំនួនកាក់យ៉ាងណាកុំឲ្យលើសពី60យូរ៉ូបាទអញ្ចឹងនេះក្នុងតម្លៃមួយកាក់គឺ 4.34 យូរ៉ូបាទគឺ 4.343 យូរ៉ូបាទក្នុងមួយកាក់អញ្ចឹងយើងវាយយ៉ាងណាកុំឲ្យលើសពីចំនួនកាក់របស់យើងអស់ចំនួនតម្លៃដែលយើងត្រូវលក់ក្នុងមួយថ្ងៃគឺ60យូរ៉ូអញ្ចឹងខ្ញុំវាយតែ13បាទ13នេះគឺ56យូរ៉ូចុចបាទនេះ56យូរ៉ូចុច46បាទអញ្ចឹងខ្ញុំលក់13បាទកាលពីមុនខ្ញុំលក់18បាន60យូរ៉ូតែឥឡូវនេះយើងលក់តែ13កាក់ទេយើងបាន60ចិត្តនឹង60យូរ៉ូហើយបាទអញ្ចឹងយើងវាយយ៉ាងណាកុំឲ្យលើសពីចំនួន60របស់យើងបាទអញ្ចឹងបន្តមកទៀតនៅប្លុកខាងក្រោមនេះគេឲ្យយើងវាយ password ទី2របស់យើងបាទអញ្ចឹងខ្ញុំវាយ password ទី2បាទក្រោយពីវាយ password ទី2ហើយយើងចុចថា place order នេះโอเคនៅកន្លែងនេះវាបញ្ជាក់ថា you order has been sales successfully បាទកន្លែងហ្នឹងมันមានការបញ្ជាក់ថាការលក់របស់យើងគឺបានជោគជ័យហើយអញ្ចឹងយើងចុចពីលើពី OK មកបាទចុច